អ៊ុយក្រែនបើកការវាយប្រហារទាំងព្រឹកព្រលឹមនៅថ្ងៃសុក្រទី1កញ្ញានេះដោយប្រើប្រាស់ drone វាយប្រហារទៅលើទីក្រុងមួយរបស់រុស្ស៊ីនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីដែលតាមដំណឹងមកថា drone នោះបើកការវាយប្រហារទៅលើសង្កាត់មួយនៃសង្កាត់កាកចាតៅដែលសង្កាត់នោះវាស្ថិតនៅក្នុងតំបន់រោងចក្រធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីដ៏ធំបំផុតយើងស្បើមួយឆ្នាំកម្រិតពិភពលោក Gansberg a real German premium beer ការវាយប្រហារនោះចំអគារមួយរបស់តំបន់នោះដែលវាស្ថិតចម្ងាយតែប្រមាណគីឡូម៉ែត្រប៉ុណ្ណោះពីរោងចក្រធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីនោះអភិបាលក្រុងកាកចាតៅលោក Roman Starovot បាននិយាយថាពុំមានការខូចខាតប៉ះពាល់ដល់រោងចក្រធម្មពលនុយក្លេអ៊ែរនោះទីតែយ៉ាងណាអ្នកស្រុកនៅតំបន់នោះបានផ្ដល់ព័ត៌មាននិងបង្ហោះព័ត៌មានលើបណ្ដាញសង្គមរបស់ពួកគាត់ថាវាមិនមែនមានតែដ្រូនមួយគ្រឿងនោះទេដែលបើកវាប្រហារចំតំបន់នៃរោងចក្រធម្មពលនុយក្លេអ៊ែរនោះគឺវាមានដ្រូនរបស់អ៊ុយក្រែនដល់ទៅ2គ្រឿងឯណោះប៉ុន្តែអភិបាលក្រុងក្នុងតំបន់នោះនៅតែអះអាងថាมันមានការប៉ះពាល់ដល់អាយុជីវិតប្រជាជននោះទីហើយក៏គ្មានប៉ះពាល់ដល់រោងចក្រធម្មពលនុយក្លេអ៊ែរនោះផងដែររោងចក្រធម្មពលនុយក្លេអ៊ែរនោះវាត្រូវបានស្ថាបនាឡើងតាំងពីសម័យសហភាពសូវៀតគេហៅថារោងចក្រធម្មពលនុយក្លេអ៊ែរគួកវាជារោងចក្រដ៏ធំមួយផងដែរដូចនឹងរោងចក្រនៅតំបន់ឈើដូប៊ីលផងដែរនោះទីភ្នាក់ងារសារព័ត៌មានរ៉ូយទ័រចុះផ្សាយថាស្នូវផ្ទុះដ៏ធំមួយបានបង្កឲ្យមានអណ្ដាតភ្លើងចេញពីអគារមួយនៅក្នុងសង្កាត់ដែលរងការវាយប្រហារនោះប៉ុន្តែអញ្ញាធិបតេយ្យនៅតែអង្គថាពុំមានការរងរបួសប្រជាជននោះទីតែយ៉ាងណាគេដឹងថាការផ្ទុះដ៏ខ្លាំងមួយបង្កឲ្យមានអណ្ដាតភ្លើងផ្ទុះរោងចក្រធម្មពលនុយក្លេអ៊ែរនៅឈើដូប៊ីលនោះកាលពីឆ្នាំ1986នៅក្នុងប្រទេសអ៊ុយក្រែនដែលរោងចក្រវិជារបស់សូវៀតនោះគឺបង្កឲ្យមានហានិភ័យខ្ពស់បំផុតរបស់ពិភពលោកនៅឆ្នាំនោះវារីករាលដាលនៅវិស័យសកម្មភាពពេញអឺរ៉ុបរេអាក់ទ័ររបស់រោងចក្រនោះមានដល់ទៅ3ឯនោះគឺរោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងប្រទេសរុស្ស៊ីដែលរងការវាយប្រហារនោះប៉ុន្តែភ្លាមៗនោះត្រូវបានរាយការណ៍មកថាអាជ្ញាធរបានបិទរេអាក់ទ័រនោះទាំងអស់ហើយឥឡូវនេះมันបានប្រកាសថាតើត្រូវបើករោងចក្រនោះឲ្យដំណើរការវិញនៅពីណានោះទីនៅគណៈដែរមានការព្រួយបារម្ភថាដ្រូនរបស់អ៊ុយក្រែនអាចនឹងហោះមកវាយប្រហារជាថ្មីទៀតនៅលើតំបន់នោះតែនៅពេលនេះមានការផ្ដល់សញ្ញាថាអ៊ុយក្រែនអាចចាប់បានតំបន់នោះថាជាតំបន់ដែលមានរោងចក្រនុយក្លេអ៊ែរហើយជាពំរួចទីអ៊ុយក្រែននឹងបញ្ជូនដ្រូនរបស់ពួកគេឲ្យហោះទៅបើកការវាយប្រហារចូលទៅតំបន់នោះក្រីរាការបានដឹងថាឥឡូវនេះអាជ្ញាធរនិងក្រសួងការពារជាតិរុស្ស៊ីបានដំឡើងប្រព័ន្ធការពារយ៉ាងរឹងមាំបន្ថែមទៀតជុំវិញរោងចក្រធម្មពលនុយក្លេអ៊ែរដែលជាតំបន់មុខសញ្ញានៃការវាយប្រហាររបស់អ៊ុយក្រែនដោយអ៊ុយក្រែនប្រទ្រូននោះរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះអ៊ុយក្រែនបានបើកការវាយប្រហារដោយដ្រូនផលិតរបស់ខ្លួនឯងផងនិងដ្រូនជំនួយរបស់ពួកប្រចាំប្រទេសផងដោយបើកការវាយប្រហារសំបីតែទៅលើទីក្រុងមូស្គូតំបន់ឆ្ងាយឆ្ងាយដល់ទីទៀតនៅក្នុងទឹកដីរុស្ស៊ីក៏រងការវាយប្រហារផងដែរតំបន់បេការ៉ូតអូបាទីគ្រីមៀក្នុងទឹកដីរបស់រុស្ស៊ីដែលយកបានពីអ៊ុយក្រែននៅឆ្នាំ2014ក៏រងការវាយប្រហារផងដែរដោយដ្រូនរបស់អ៊ុយក្រែនដំណាក់កាលចុងក្រោយនេះគេសង្កេតឃើញអ៊ុយក្រែនប្រើប្រាស់ដ្រូនវាយប្រហារទៅលើទឹកដីរុស្ស៊ីវិញគឺមិនចាញ់រុស្ស៊ីប៉ុន្មាននោះទីបើទោះបីរុស្ស៊ីចាប់ផ្ដើមបើកការវាយប្រហារដោយដ្រូនចូលទៅទឹកដីអ៊ុយក្រែនមុនរុស្ស៊ីរយៈពេលប្រមាណខែមុននោះកាលពីអំឡុងដើមខែតុលាឆ្នាំ2022នៅពេលស្វៀនខើគ្រីមៀរងការវាយប្រហារដោយបំទុះគ្រាប់បែកនៅពីនោះរុស្ស៊ីបើកការសងសឹកដោយវាយប្រហារភ្លាមៗដ្រូនរាប់សិបគ្រឿងហោះទៅវាយប្រហារទៅរដ្ឋធានីគីវនិងទីក្រុងផ្សេងៗទៀតដោយការបាញ់មីស៊ីលទៀតផងនៅពេលនោះអ៊ុយក្រែនស្ថិតក្នុងភាពស្រឡាំងកាំងដោយពុំមានប្រព័ន្ធការពាររឹងមាំសម្រាប់អ៊ុយក្រែននោះទីការវាយប្រហាររបស់រុស្ស៊ីទាំងដ្រូនទាំងមីស៊ីលធ្លាក់គ្រប់ទីកន្លែងទាំងអស់ព្រោះតែប្រព័ន្ធការពាររបស់អ៊ុយក្រែនពុំមាននៅពេលនោះភ្លាមៗប្រមាណសម្រាប់ក្រោយមកសហរដ្ឋអាមេរិកបញ្ជូនប្រព័ន្ធការពារដែនអាកាសប្រភេទណាំសាំអាឡម៉ង់ក៏បញ្ជូនប្រព័ន្ធការពារដែនអាកាសប្រភេទទម្លាក់បាញ់ទម្លាក់យន្តហោះចម្បាំងនោះគឺទៅឲ្យអ៊ុយក្រែនភ្លាមៗតែម្ដងប្រព័ន្ធមេស៊ីរបស់សហរដ្ឋអាមេរិកណាំសាំចំនួន4គ្រឿងត្រូវអ៊ុយក្រែនដំឡើងភ្លាមៗនៅលើទឹកដីនៃ
រដ្ឋធានីគីវហើយពេលនោះប្រព័ន្ធការពារដារកាបាញ់ទម្លាក់យន្តហោះរបស់អាឡឺម៉ង់2គ្រឿងឈ្មោះថា Erectie ចំនួន2គ្រឿងនោះត្រូវបានអ៊ុយក្រែនដំឡើងភ្លាមៗហើយបានបាញ់ទម្លាក់ដ្រូនរបស់រុស្ស៊ីនិងក្របមីស៊ីលរបស់រុស្ស៊ីបានភ្លាមៗនៅពេលនោះប៉ុន្តែរុស្ស៊ីនៅតែវាយប្រហារដោយមិនបង្អង់ឡើយនៅពេលនោះវាយដ្រូនរបស់រុស្ស៊ីដែលជាជំនួយរបស់អេរ៉ង់នោះបានបើកការវាយប្រហារយ៉ាងសន្ធឹករហូតដល់ចំរោងចក្រធម្មពលលុយក្លេអែរជារោងចក្រអគ្គិសនីរបស់អ៊ុយក្រែនទៀតផងរោងចក្រជាច្រើនត្រូវបានរាយការណ៍មកថាផ្ដាច់ចរន្តអគ្គិសនីដោយការវាយប្រហារដ្រូនរបស់រុស្ស៊ីចាប់តាំងពីនោះហើយដែលអ៊ុយក្រែនស្វែងរកប្រព័ន្ធការពារដារអាកាសហើយក៏ចាប់ផ្ដើមរៀបចំផលិតដ្រូនរបស់ខ្លួនឯងដើម្បីបើកការវាយប្រហារផងដែរដោយសារជំនួយដ្រូនរបស់ពួកប្រចាំប្រទេសនិងការផលិតដ្រូនក្នុងស្រុករបស់ខ្លួនឯងបានឥឡូវនេះអ៊ុយក្រែនមានតុល្យភាពបណ្ដាបណ្ដាហើយក្នុងការវាយប្រហារដោយប្រើប្រាស់ដ្រូននិងគ្រាប់មីស៊ីលទៅលើទីតាំងនៃកងទ័ពរុស្ស៊ីសេចក្តីរាយការណ៍បានដឹងថាកាលពីថ្ងៃទី30សីហាដ្រូនរបស់អ៊ុយក្រែនបានបើកការវាយប្រហារទៅលើព្រលានយន្តហោះមួយរបស់រុស្ស៊ីនៅខាងក្នុងទឹកដីរបស់រុស្ស៊ីផ្ទាល់តែម្ដងដោយបាញ់កំទេចឲ្យឆេះយន្តហោះរបស់រុស្ស៊ីយ៉ាងតិច4គ្រឿងរុស្ស៊ីប្រកាសថាការវាយប្រហាររបស់អ៊ុយក្រែននៅពេលនេះវាដូចជាអំពើភេរវកម្មមួយទៅហើយសូម្បីតែទៅលើលំនៅឋានរបស់ប្រជាជនរចនាសម្ព័ន្ធស៊ីវិលរបស់ប្រជាជនក៏រងការវាយប្រហារផងដែរតែអ្នកជំនាញអ្នកវិភាគមើលឃើញថារុស្ស៊ីបើកការវាយប្រហារដោយដ្រូនដោយមីស៊ីលសូម្បីធ្លាក់ទៅលើរោងល្ខោនទីផ្សារមន្ទីរពេទ្យរបស់អ៊ុយក្រែនក៏រុស្ស៊ីអាចប្រព្រឹត្តបានផងដែរដូច្នេះឥឡូវនេះវាចូលដល់តលយៈភាពនៃការវាប្រាដោយដ្រូនហើយប៉ះទង្គិចទៅលើអធិបតីរបស់ជនស៊ីវិលគឺប្រហាក់ប្រែគ្នាហើយLet me tell you the story Canter a real German premium beer ពិសារដោយការទទួលខុសត្រូវត្រាប៊ីហ្គិនស្បើឆ្លះរង្វាន់យាឫជនថ្មីបនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្លះរង្វាន់លុយដុល្លារសុទ្ធនិងត្រាប៊ីហ្គិនស្បើជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវLet me tell you the storyA real German premium beer. ពិសារដោយការទទួលខុសត្រូវ